ទៅមុខបន្តិចសម្រាប់ពួកខ្ញុំពត់ប្រសាទពលសកម្មភាពដាំដំពោអីដាំគេដាក់នឹងដាំដំពោយរួមជាមួយប្រសងវកជា111ព្រះអង្គផងទីណូអេវាំងថ្វាងវិជ្ជាហោហេតិយាសុចយមង្គលេអបារាចិតបាលង្កេសីសេបតវិបោការេអភិសេកេសាពពុតបាតោបមោតតិសនៈខាត់តាំងសមង្គលាសុពភាតាំងសហតិតាំងសុខណោសមហតតោចសយ័តថាងប្រមចារីសុពតិខណាំងកាយកម្មាំងវាចាខណាំងមនោកម្មាំងបនិធិទេពតិខណាបតិខណានិកាត្វានលភ័តតទេបតិខេណេ